ពេលយើងឈឺអាឆ្វេងខ្លាំងយើងភ្លេចអាស្ដាំហើយដល់ពេលអាឆ្វេងធូរចាប់ដើមទៅភ្លេចអាស្ដាំវិញហេតែតែតែឈឺមួយឈឺទាំងពីរវាអត់ឈឺតែមួយវាឆ្លងនេះ បាទតែខាងនេះខ្លាំងជាងនេះអញ្ចឹងណាទៅដល់ទៅពេទ្យនឹងឯពេទ្យចាក់ពេទ្យនេះគឺជួយណាហើយខ្ញុំដាក់ដូរលេខមកកប់ទៅអាលេខ1000ហ្នឹង បាទ ជួយទៅបានរៀងលុបមកមកពីមកពីដល់ព្រឹកព្រឹកឡើងខ្ញុំងើបទៅបន្ទប់ទឹកទៅនៅដល់វាញាក់ញាក់ញាក់ វាវាលៀកខ្សែពណ៌លៀកអញ្ចឹងវាទៅបាត់ស្នាមវាអញ្ចឹងវាលៀកហើយបាទទៅមកជាប់ហ៎ បាទ ទៅទៅមកមកគៀកមកជាប់ធម្មតាគាត់ចាប់ឲ្យវាធូរព្រាមមកពេចអត់ចាំ